សំណួរ3កុកថ្ងៃនេះសួរថាខ្សែភ្លើងប៉ះខ្សែភ្លើងចេញអ្វីខ្សែភ្លើងប៉ះខ្សែភ្លើងគឺចេញភ្លើងមែនទេអាភ្លើងគឺចេញអគ្គិសនីខុសហើយខ្សែភ្លើងប៉ះខ្សែភ្លើងគឺផ្ទុះសេអាមិនបានថាផ្ទុះហ្នឹងវិញសំណួរបន្ទាប់តើខ្ទឹមអ្វីដែលមកពីបរទេសខ្ទឹមបរទេសអីអាហ្នឹងខ្ទឹមគេដឹកមកពីស្រុកក្រៅខុសហើយខ្ទឹមបរទេសគឺខ្ទឹមបារាំងខុសហើយខ្ទឹមបរទេសគឺជ្រក់ខ្ទឹមអឺខុសទៀតអូតំដឹងថាជ្រក់ខ្ទឹមគេដឹកមកពីបរទេសណោះមែនទេពេលគេបរទេសទៅស្រែគេវេចជ្រក់ខ្ទឹមហើយនឹងត្រីអាំងទុកហូបបាយអញ្ចឹងជ្រក់ខ្ទឹមមិនមកពីបរទេសដែរគ្រាន់តែមួយបរទេសគូអាមួយទៀតបរទេសជាជនហោះតើសំណួរបន្ទាប់ហើយរបីបានជាគេតែងចម្រៀងមួយបទដែលមានចំណងជើងថាចៅទូរកស្នេហ៍ចៅទូរកស្នេហ៍មកពីគេចៅទូទៅរកសង្សារគេនឹងខោហើយចៅទូរកស្នេហ៍អានោះមកពីគេបាត់ស្នេហ៍ហើយចៅទូទៅរកប៉ុណ្ណឹងក៏មិនដឹងដែរភ្លឺកប់សេរីមកអាអ្នកអត់ភ្លឺក៏ខុសដែរចៅទូរកស្នេហ៍បានន័យថាគេចៅទូតញ្ញែគ្នាខោហើយចៅទូរកស្នេហ៍ក៏ព្រោះតែផ្ទះខាងស្រីលិចទឹកសំណួរបន្ទាប់តើសារអ្វីដែលខាត់មិនដែលចេះនៅហើយខាត់ធ្វើអីមកពីសัตว์ហ្នឹងគឺវាអត់ស្ដាប់ម្ចាស់វាតែឆ្ងល់ត្រង់ថាបើខាត់វាមិនព្រមនៅចង់ដឹងថាវាទៅណាវាទៅធ្វើការនៅកូរ៉េទេសัตว์ដែលខាត់មិនដែលចេះនៅក៏ព្រោះតែវាធ្លាប់រស់នៅតែក្នុងព្រៃបើខាត់វាឲ្យនៅក្នុងស្រុកវាមិននឹងអាចចេះនៅវែងឆ្ងាយម៉េះគេសួរថាសัตว์អីចង់ណាដឹងអាចេះតែឆ្លើយទៅណាអាហ្នឹងគឺសัตว์កពើខោហើយសัตว์ដែលខាត់មិនដែលចេះនៅគឺសัตว์លាហើយលាទៅណាគេថាសัตว์លាលាទៅណាមិនអាប្រកាច់នេះអូសមន្តលាទៅធ្វើការនៅថៃចាំបាច់អីទៅដល់ថៃនោះក្នុងស្រុកយើងឥឡូវមានការងារធ្វើច្រើនតាអើសុំសួរលបងថាការងារអីដែរទៅជួយណែនាំប្អូនមួយមកលបងងាយស្រួលទេគឺដឹកជញ្ជូនអាហារញ៉ាំឲ្យភ្ញៀវហើយបានប្រាក់ខែចាប់ពី400ទៅ600ដុល្លារក្នុងមួយខែ